សំឡេងព្រះត្រៃបិដកខ្មែរតពលេខ291ទុតិយបណ្ណាសកេអកាំងខវៈគោឧបានញ្ញភយៈភេរវង្សអភិភយៈវិហរិយន្តេសេលេស្វេវស្សៈនៃពុស្តាដូចមុនមរុហេតាសញ្ញាគិរិយញ្ញខានអកាំងខយៈចេភិក្ខវេភិក្ខុចតន្ទាំងឈានាញ្ញអភិចេតសិកាញ្ញតថធម្មសុខវិហារានញ្ញនិកាមលីភិអសង្ឃអកិច្ចលីភិអកសិរលីភិតេសេលេស្វេវស្សៈនៃពុស្តាដូចមុនមរុហេតាសញ្ញាគិរិយញ្ញខានអកាំងខយៈចេភិក្ខវេភិក្ខុអាសវានញ្ញខយៈអនាសវង្សចេតោវិមុតតញ្ញបញ្ញាវិមុតតញ្ញតថេវៈធម្មេសយ៉ាងអភិញ្ញាសច្ចកត្វាឧបសម្បជ្ជៈវិហរិយន្តេសេលេស្វេវស្សៈបរិការីអច្ឆតាំងចេតោសមថៈសមថៈមនុយុត្តោអនិរិយកតញ្ឈាណោវិបស្សនាយៈសមណកតោប្រូហេតាសញ្ញាគិរិយញ្ញខានសម្បណ្ណសីលាភិក្ខវេវិហរថៈសម្បណ្ណបាតិមោខាបាតិមោខៈសង្វរៈសង្វុតាវិហរថៈអាចរៈគោចរៈសម្បណ្ណោអនុមតេសោវច្ចេសោភយតេសាវ័យសមាទិយៈសកថសិក្ខាបទេសោតេអិតយន្តង្វតង្អិតមេតង្បដិច្ចវតន្តេខានទំព័រលេខ291ទុតិយបណ្ណាសកៈអកាំងខវៈអាត្មាអញក៏បីគ្របសង្កត់នៅអារម្មណ៍ដែលគួរខ្លាចដែលកើតឡើងហើយភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលនៃពុស្តាដូចរឿងលោកមុនជាអ្នកចម្រើននៅសញ្ញាគិរៈខានមនីលភិក្ខុទាំងឡាយបើភិក្ខុប្រកបបីប្រាថ្នាថាអាត្មាអញមិនក៏បីបានដោយមិនបាច់ប្រាថ្នាបានដល់ងាយបានដោយមិនលំបាកនៅចតុទ្ធិឈានទាំងកិរិយានៅជាសុខក្នុងបច្ចុប្បន្នដែលអាស្រ័យនៅចិត្តភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលនៃដូចគ្នាជាអ្នកចម្រើននៅសញ្ញាគិរៈខានមនីលភិក្ខុទាំងឡាយបើភិក្ខុក៏បីប្រាថ្នាថាអាត្មាអញក៏បីធ្វើឲ្យជាក់ច្បាស់ដោយបញ្ញាដ៏ឧត្តមដែលខ្លួនឯងក្នុងបច្ចុប្បន្នបានដល់ចេតោវិមុតនិងបញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់អាសវៈហើយសម្រាប់សម្រាននៅភិក្ខុនោះគួរជាអ្នកបំពេញក្នុងសិលប្រកបនឹងការរងប់នៅចិត្តខាងក្នុងមានឈានមិនសាបសូន្យប្រកបដោយវិបស្សនាញាណជាអ្នកចម្រើននៅសញ្ញាគិរៈខានពាក្យណាដែលតថាគតពោលហើយថាមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលបរិបូរដោយសិលដោយបតិមោកចូលសម្រួមក្នុងបតិមោកសង្វរៈបរិបូរដោយអាចារ្យនិងគោចារ្យឃើញភ័យក្នុងទោះមានប្រមាណតិចសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយពាក្យនោះតថាគតពូលហើយព្រោះអាស្រ័យហេតុនេះឯងខានតពលេខ292សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោខ្សែរឿងទី72ក្នុងបិដកលេខ50អេកាំងសមយ៉ាងភគវាវេសាលិយ៉ាងវិហរតេមហាវណ្ណេកោដាគិរសាលាយ៉ាងសម្បហុលេហេអភិញ្ញាតេហេអភិញ្ញាតេហេថេរេហេសាវកេហេសាធេងអយស្មតាចបាលេនៈលេខយោង1អយស្មតាចឧបបាលេនៈលេខយោង2អយស្មតាចកកដេនៈលេខយោង3អយស្មតាចកលំភេនៈលេខយោង4អយស្មតាចនិកដេនៈអយស្មតាចកដេសហេនៈអញ្ញេហេចអភិញ្ញាតេហេអភិញ្ញាតេហេថេរេហេ
សាវកេហេសាថេងខានតេនខោបណសៈមយេអ្នកសម្បហុលីអភិញ្ញាតាអភិញ្ញាតាលិជ្ជវីផដរេហេផដរេហេយានេហេបរំបរាយៈលេយង5អុចាសាទាមហាសាទាមហាវណ្ណអៃឈោគាហន្តិភគវន្តាំងទេសនាយៈខានអថាខោតេសាំងអយស្មន្តានាំងអេតតិហោសេលេយង1អោចុច1មគ្គចុច1បាលេនៈខានលេយង2អោចុច1មគ្គចុច1ឧបចាលេនៈខានលេយង3មគ្គចុច1កុកកលេនៈខានលេយង4អោចុច1កលំភេនៈខានលេយង5អោចុច1ចរៈបរាយៈខានមគ្គចុច1បរៈបរាយៈខានអដ្ឋកថាយ៉ាងបណៈបរំបរាយតេទិសតេខានតពលេខ292សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតខ្សែរឿងទី72សម័យមួយព្រះដ៏មានព្រះភិក្ខុទ្រង់គង់ក្នុងកោដាគារសាលានាមហាវ័នជាក្រុងវេសាល័យជាមួយនឹងសាវកជាថេរៈច្រើនរូបដែលមានឈ្មោះល្បីល្បាញគឺព្រះបាឡៈធម្មមានអាយុ1ព្រះឧបាឡៈដ៏មានអាយុ1ព្រះកកដៈដ៏មានអាយុ1ព្រះកលំភៈដ៏មានអាយុ1ព្រះនិកដៈដ៏មានអាយុ1ព្រះហដិសហៈដ៏មានអាយុ1ព្រមទាំងសាវកជាថេរៈដែលមានឈ្មោះល្បីល្បាញឯទៀតផងខានសម័យនោះឯងពួកស្ដេចលេខវីច្រើនអង្គដែលមានឈ្មោះល្បីល្បាញត្រាច់ទៅដោយយានដ៏ប្រសើរក្រៃលែងតតគ្នាមានសម្លេងអើងកងរំពងបោទៅកាន់ព្រៃមហាវ័នដើម្បីជួបព្រះដ៏មានព្រះភិក្ខុខានគ្រានោះឯងព្រះថេរៈដ៏មានអាយុទាំងនោះមានសេចក្តីត្រិះរិះដូច្នេះថាតពលេខ293ទុតិយបណ្ណាសកេអកង្ខវៈគោអេមេខោសម្បហុលីអភិញ្ញតាអភិញ្ញតាលេខវិភត្រេហេភត្រេហេយានេហេបរំប្រាយៈអចាសតាមហាសតាមហាវណ្ណអច្ឆោគិហន្តិភគវន្តាំងទស្សនាយៈសត្យកន្តកាខោបណជានិវតតាភគវតាយនុអ្នកមយ៉ាងយេអ្នកគោសង្កសាលវណ្ណទិយោតេនុបសង្កមយាមតថមយ៉ាងអបសតោកបកណ្ណាផាសុវិហរិយាមាតេអថាខោតេអយស្មន្តោយេអ្នកគោសង្កសាលលវណតិយោតេនុបសង្កមង្សោតថតេអយស្មន្តោអបសតិកបកណ្ណាផាសវិហរន្តេខានអថាខោភគវិភិក្ខុអមន្តេសិកហាងនុខោភិក្ខវេបាឡោកហាងឧបបាឡោកហាងកកដោកហាងកលំភូកហាងនិកដោកហាងកដេសហោកហាងនុខោតេភិក្ខវេថេរាសាវកាកតាតេខានអិធភន្តេតេសាំងអយស្មន្តានាំងអេតតិហោសេតពលេខ293ទុតិយបណ្ណាសកៈអកង្ខវៈពុស្ដេចលេខវិមានប្រមាណច្រើនទាំងនេះដែលមានឈ្មោះល្បីល្បាញត្រាច់ទៅដោយយានដ៏ប្រសើរក្រៃលែងតតគ្នាមានសម្លេងអើងកងរំពងចូលទៅកាន់ព្រៃមហាវ័នដើម្បីជួបព្រះដ៏មានព្រះភិក្ខុឯព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ថាយានមានសម្លេងជាបន្លាបើដូច្នោះគួរតែយើងទាំងឡាយចូលទៅរកព្រះគោសង្កសាលវ័នហើយយើងទាំងឡាយក៏បីមានសម្លេងតិចមានការនៅច្រឡោកច្រឡំគ្នាតិចទើបនៅជាសុខក្នុងទីនោះបានជាព្រះថេរៈដ៏មានអាយុទាំងនោះក៏ចូលទៅឯព្រៃគូសង្កសាលវ័នព្រះថេរៈដ៏មានអាយុទាំងនោះមានសម្លេងតិចមានការច្រឡោកច្រឡំតិចហើយនៅជាសុខក្នុងទីនោះខានលំដាប់នោះព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយភិក្ខុបាឡៈនៅក្នុងទី
ណាភិក្ខុឧបបាឡៈនៅក្នុងទីណាភិក្ខុកកដៈនៅក្នុងទីណាភិក្ខុកលំភៈនៅក្នុងទីណាភិក្ខុនិកដៈនៅក្នុងទីណាភិក្ខុកដេសហៈនៅក្នុងទីណាមនាលភិក្ខុទាំងឡាយឯសាវកជាថេរៈទាំងនោះនៅចំទីណាដែរខណ្ឌភិក្ខុទាំងឡាយក្រាបបង្គំទូលថាបបពុតព្រះអង្គដ៏ចម្រើនក្នុងទីនេះប្រថេរៈដ៏មានអាយុទាំងនោះមានសេចក្តីត្រិះរិះដូចនេះថាទំព័រ294សតន្តបិដកេអង្គុត្តរនិកាយសតសកនិបាតោអិមេខោសម្ពហុលាអភិញ្ញាតាអភិញ្ញាតាលិជ្ឈវីភតរេហេភតរេហេយានេហេបរម្បរាយៈឧច្ចាសតិមហាសតិមហាវណ្ណាំងអជោគីហន្តិភគវន្តាំងទេសនាយៈសតកន្តកាខោឈានាវុត្តាភគវតាយានុនមយ៉ាងយេនគូសង្កេសាលវេណតិយោតេនុបសង្កមយាមៈតថមយ៉ាងអបសតិអបកណ្ណាភាសវិហរិយាមតេអថខោតេភន្តេអយស្មានតោយេនគូសង្កេសាលវេណតិយោតេនុបសង្កមង្សោតថតេអយស្មានតោអបសតិអបកណ្ណាភាសវិហរន្តិតេខានសាធុសាធុភិក្ខវេយថាតេមហាសាវកាសំមបជាករមេនីព្យាករយងសត្យកន្តកាហេភិក្ខវេជានាវុត្តមយាខានទេសយិបេភិក្ខវេកន្តកាខានកតមេទេសខានបវិវេការមេសសង្កនិការមេតាកន្តកោតពលេខ294សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតពួកស្ដេចលេខវីមានប្រមាណច្រើនដែលមានឈ្មោះល្បីល្បាញត្រាច់ទៅដោយយានដល់ប្រសើរក្រៃលែងតតគ្នាមានសម្លេងអើងកងរំពងចូលទៅកាន់ព្រៃមហាវ័នដើម្បីជួបព្រះដ៏មានព្រះភាកព្រះអង្គក៏ទ្រង់សម្ដែងថាយានមានសម្លេងជាបន្លាបើដូច្នោះគួរតែយើងទាំងឡាយចូលទៅឯព្រៃគូសង្កសាលវ័នយើងទាំងឡាយក៏បីមានសម្លេងតិចមានការនៅច្រឡោកច្រឡំគ្នាតិចទើបនៅជាសុខក្នុងទីនោះបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះលោកដ៏មានអាយុទាំងនោះចូលទៅឯព្រៃគូសង្កសាលវ័នលោកដ៏មានអាយុទាំងនោះក៏មានសម្លេងតិចមានការនៅច្រឡោកច្រឡំគ្នាតិចហើយនៅជាសុខក្នុងទីនោះខានមនាលភិក្ខុទាំងឡាយប្រប័យហើយកាមហាសាវៈទាំងនោះព្យាករដោយប្រប័យក៏បីព្យាករតាមពិតមនាលភិក្ខុទាំងឡាយព្រោះតថាគតពូលហើយថាឈានមានសម្លេងជាបន្លាខានមនាលភិក្ខុទាំងឡាយបន្លាទាំងឡាយនេះមាន10យ៉ាងខានបន្លា10យ៉ាងតើដូចម្តេចខ្លះខានគឺសភាពជាអ្នកត្រេកអរក្នុងពួកគណៈជាបន្លារបស់បុគ្គលដែលមានសេចក្តីស្ងប់ស្ងាត់ជាទីត្រេកអរមួយតពលេខ295ទុតិយបណ្ណាសកេអកង្ខវៈគោសុភនិមិត្តានយោគាំងអនុយុត្តាសៈសុភនិមិត្តានយោគោកន្តកោអន្តរិយេសកុតតវិរាសៈវិសោកតេសនាំងកន្តកោប្រមចរិយាសៈមេតុគាមុបច្ចារោលេខ1កន្តកោបឋមសៈឈានេសៈសតោកន្តកោទុតិយសៈឈានេសៈវិតកវិចារាកន្តកាតតិយសៈឈាណសៈបៃតិកន្តកោចតុដ្ឋសៈឈាណសៈអសាបសសាសាកន្តកាសញ្ញាវេតយិតនិរោធសមាបត្តិយាសញ្ញាចវេតនេចៈ
កន្តកាឫយគោកន្តកោទោសោកន្តកោមោហោកន្តកោខណ្ឌអកន្តកាភិក្ខវេវិហរដ្ឋអកន្តកានិកន្តកាភិក្ខវេវិហរដ្ឋលយង២អកន្តកាភិក្ខវេអរហន្តោអកន្តកានិកន្តកាភិក្ខវេអរហន្តោតេលយង៣ខណ្ឌលយង១ឲ្យចុច១មេតុគាមោបវិចារោខណ្ឌមគ្គចុច១មេតុគាពូបវិចារោខណ្ឌលយង២ឲ្យចុច១មគ្គចុច១និកន្តកោភិក្ខវេវិហរដ្ឋៈអកន្តនិកន្តកាភិក្ខវេវិហរដ្ឋៈខណ្ឌលយង៣ឲ្យចុច១មគ្គចុច១និកន្តកាភិក្ខវេអរហន្តោអកន្តកនិកន្តកាភិក្ខវេអរហន្តោតេខណ្ឌនៅបន្ទាត់ខាងក្រោមមានបាលីបណេះតបទៅនឹងលេខជើងទាំង៣ខាងលើតពលេខ295ទុតិយបាណាសកៈអកង្ខវៈការប្រកបរឿយៗនៅសុភនិមិត្តជាបណ្ឡារបស់បុគ្គលដែលប្រកបរឿយៗនៅសុភនិមិត្ត១ការឃើញនៅសត្រូវគឺលបាយផ្សេងផ្សេងជាបណ្ឡារបស់បុគ្គលមានទ្វាគ្រប់គ្រងហើយក្នុងឥន្ទ្រីយ៍ទាំងឡាយ១ការត្រាច់ទៅចិត្តមេត្តាក្រៀមជាបណ្ឡារបស់ព្រហ្មចារ្យ១សំឡេងជាបណ្ឡារបស់បឋមឈាន១វិតកៈនិងវិចារៈជាបណ្ឡារបស់ទុតិយឈាន១បៃតិជាបណ្ឡារបស់តតិយឈាន១អាសាសៈបសាសាសៈជាបណ្ឡារបស់ចតុតិឈាន១សញ្ញានិងវេទនាជាបណ្ឡារបស់សញ្ញាវេទយិតនិរោធសមាបត្តិ១រិគៈជាបណ្ឡាទោសៈជាបណ្ឡាមោហៈជាបណ្ឡាខណ្ឌមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកុំមានធម៌ជាបណ្ឡាឡើយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកុំមានធម៌ជាបណ្ឡាឡើយចូលនាំធម៌ជាបណ្ឡាចេញមនាលភិក្ខុទាំងឡាយព្រះអរហន្តទាំងឡាយមិនមានធម៌ជាបណ្ឡាទេមនាលភិក្ខុទាំងឡាយព្រះអរហន្តទាំងឡាយមិនមានធម៌ជាបណ្ឡាទេបាននាំធម៌ជាបណ្ឡាចេញហើយខណ្ឌតពលេខ296សតន្តបិដកេអង្គតរនិកាយសតស្កនិបាតោអេកាតសមោភិគូខ្សែរឿងទី73តសយិមេភិក្ខវេធម្មាអដ្ឋាកន្តាមនេបាទុលភិលោកស្មេងខានកតមេតសខានភោគីអដ្ឋាកន្តាមនេបាទុលភិលោកស្មេងវណ្ណោអដ្ឋោកន្តោមនេបោទុលភោលោកស្មេងអរុខ្យាងអដ្ឋាងកន្តាំងមនីបាំងទុលភាំងលោកាសមេងសៃឡានិលេខយោ1អដ្ឋានិកន្តានិមនីបានិទុលភានិលោកាសមេងប្រមិចារិយ៉ាងអដ្ឋាងកន្តាំងមនីបាំងទុលភាំងលោកាសមេងមតាអដ្ឋាកន្តាមនីបាទុលភាលោកាសមេងពហុសច្ចាំងអដ្ឋាងកន្តាំងមនីបាំងទុលភាំងលោកាសមេងបញ្ញាអដ្ឋាកន្តាមនីបាទុលភាលោកាសមេងធម្មលយងពីអថោកន្តោមនីបោទុលភោលោកាសមេងសគិអថាកន្តាមនីបាទុលភាលោកាសមេងខានតយងមួយមគ្គចុច1សៃលៀងខានលយងពីឲចុច1មគ្គចុច1ធម្មាខានមានបាលីប៉ុណ្ណេះតពលេខ296សតន្តបិដកអង្គុត្តរនិកាយតសកនិបាតខ្សែរឿងទី73មនាលភិក្ខុទាំងឡាយថល10យ៉ាងនេះជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តដែលបកគោបានដោយកម្រក្នុងលោកខានថត10យ៉ាងតើដូចបណ្ដេចខានគឺភោគៈជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តដែលបកគោបានដោយកម្រក្នុងលោកមួយពោសម្បល់ជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបកគោបានដោយកម្រក្នុងលោកមួយសភាពមិនមានរោគជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្ត
បុគ្គលបានដោយកម្រក្នុងលោកមួយសិលជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយព្រហ្មចរិយាជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយមិត្តជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយសភាពជាអ្នកចេះដឹងច្រើនជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយបញ្ញាជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយធម៌ជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយឋានសួគ៌ជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកមួយខណ្ឌតពលេខ297អិមេខោភិក្ខវេទស្សៈធម្មាអត្ថកន្តាមនីបាទុល្លភាលោកាស្មិញខានអិមេសង្ខោភិក្ខវេទស្សានាងធម្មាណាងអត្ថានាងកន្តានាងមនីបាណាងទុល្លភាណាងលោកាស្មិញទស្សៈធម្មាបរិបន្ថាលេខយោង1ខានអលះសង្ខលេខយោង2អនុដ្ឋានាងភោគៀនាងបរិបន្ថោអមានដនីអវិភូសតាវណ្ណសៈបរិបន្ថោអសប្បាយៈកិរិយាអរោខ្យសៈបរិបន្ថោបាបមតតាសីលានាងបរិបន្ថោឥន្ទ្រិយាសង្ខវរោប្រមចរិយាសៈបរិបន្ថោវិសង្ខវាទាមត្តានាងបរិបន្ថោអសច្ឆាយៈកិរិយាបហុសច្ចសៈបរិបន្ថោអសសោសាអបរិបច្ឆាបញ្ញាយៈបរិបន្ថោអនុយោគោអបច្ចវេខនាធម្មាណង បរិបន្ថោមិឆាបរិបតេសគៀណង បរិបន្ថោខានអិមេសង្ខោភិក្ខវេទស្សានណង ធម្មាណង អដ្ឋានណង កន្តានណង មនីបាណង ទុលភាណង លោកាស្មិញអិមេទស្សៈធម្មាបរិបន្ថាខានលយោង1មគ្គចុច1បរិពន្ធាខានលយោង2មគ្គចុច1អលះស្យ៉ាងខានមានបាលីប៉ុណ្ណេះតពលេខ297ទុតិយបណ្ណាសកៈអកាំងខវៈមនីលភិក្ខុទាំងឡាយធម៌10យ៉ាងនេះឯងជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកខានមនីលភិក្ខុទាំងឡាយធម៌10យ៉ាងនាំឲ្យអន្តរាយដល់ធម៌10យ៉ាងនេះដែលជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកខណ្ឌគឺការខ្ជិលនិងការមិនប្រឹងប្រែងនាំឲ្យអន្តរាយដល់ភោគៈមួយការមិនជាប់មិនតាក់តែងនាំឲ្យអន្តរាយដល់ពោសម្បល់មួយការធ្វើនៅសេចក្តីសប្បាយនាំឲ្យអន្តរាយដល់ភាពមិនមានរោគមួយមិត្តនិមួនាំឲ្យអន្តរាយដល់សិលមួយការមិនសង្រួមនៅឥន្ទ្រីនាំឲ្យអន្តរាយដល់ព្រហ្មចរិយាមួយការពោលពាក្យខុសនាំឲ្យអន្តរាយដល់ពួកមិត្តមួយការធ្វើនៅសេចក្តីមិនស្វាធ្យាយនាំឲ្យអន្តរាយដល់ភាពចេះដឹងច្រើនមួយការមិនប្រុងស្ដាប់មិនសាកសួរនាំឲ្យអន្តរាយដល់បញ្ញាមួយការមិនប្រកបរឿយរឿយការមិនពិចារណានាំឲ្យអន្តរាយដល់ធម៌ទាំងឡាយមួយសេចក្តីប្រតិបត្តិខុសនាំឲ្យអន្តរាយដល់ឋានសួគ៌មួយខណ្ឌមនាលភិក្ខុទាំងឡាយធម៌ទាំង10នេះនាំឲ្យអន្តរាយដល់ធម៌10យ៉ាងនេះដែលជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តដែលបុគ្គលបានដោយកម្រក្នុងលោកខណ្ឌ
តពលេខ298សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោអេកាតសមោភិគុអិមេសង្ខោភិក្ខវេតសានញ្ញធម្មាញ្ញអថាកន្តាមនីបាទុលភិញ្ញលោកាសមេតសៈធម្មាបហារាខានអណាលះសង្ឃឧទ្ធានញ្ញភូគិញ្ញអាហារោមានដេនីវិភូសនាវណ្ណសៈអាហារោសម្បាយៈកិរិយាអរោខ្យសៈអាហារោកល្យាណមត្តតាសីលានាងបហារោអន្តរិយៈសង្វរោប្រមចរិយសៈអាហារោអវិសង្ឃវាទតិមត្តានាងអាហារោសច្ឆាយៈកិរិយាពហុសច្ចាសៈអាហារោសុសុសាបរិបុច្ឆាបញ្ញាយៈអាហារោអនុយោគោបច្ចវេខណាធម្មានាងអាហារោសមាបតិបតិសគិនាងអាហារោខណ្ឌអិមេសង្ខោភិក្ខវេតៈសានាងធម្មានាងអដ្ឋានាងកន្តានាងមនីបានាងទុលភានាងលោកាសមេងអិមេតៈសធម្មាអាហារតេខណ្ឌខ្សែរឿងទី74តៈសហភិក្ខវេវេធិហេវេធម្មាណោអរិយសាវកោអរិយយៈវេធិយាវេធតេសរាទិយីជាហោតិវរាទិយីកាយសៈខណ្ឌតព298សតន្តបិដកអង្គុត្តរនិកាយតសកនិបាតមនាលភិក្ខុទាំងឡាយក៏ទាំង10យ៉ាងជាអាហារនៃធម៌ទាំង10នេះដែលជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តបកគោបានដោយកំរោក្នុងលោកខណ្ឌគឺសេចក្តីមិនខ្ជិលសេចក្តីព្យាយាមជាអាហាររបស់ភោគៈមួយការប្រដាប់តតែងជាអាហាររបស់ពោសម្បល់មួយការធ្វើនៅសេចក្តីសប្បាយជាអាហាររបស់ភាពមិនមានរោគមួយសភាពមិនល្អជាអាហាររបស់សិលមួយការសង្រួមឥន្ទ្រីយ៍ជាអាហាររបស់ព្រហ្មមច្ចរិយៈមួយការមិនពោលពាក្យខុសជាអាហាររបស់មិត្តទាំងឡាយមួយការធ្វើនូវកិរិយាស្វាធ្យាយជាអាហាររបស់ភាពជាអ្នកចេះដឹងច្រើនមួយការស្ដាប់ការសាកសួរជាអាហាររបស់បញ្ញាមួយការប្រកបរឿយៗការពិចារណាជាអាហាររបស់ធម៌ទាំងឡាយមួយសេចក្តីប្រតិបត្តិល្អជាអាហាររបស់ឋានសួគ៌មួយខណ្ឌមនាលភិក្ខុទាំងឡាយធម៌10យ៉ាងនេះឯងជាអាហារនៃធម៌10យ៉ាងនេះដែលជាទីប្រាថ្នាជាទីត្រេកអរជាទីកប់ចិត្តបុគ្គលបានដោយកម្រក្នុងលោកខណ្ឌខ្សែរឿងទី74មនាលភិក្ខុទាំងឡាយអរិយសាវកការចម្រើនដោយសេចក្តី10យ៉ាងរមែងចម្រើនដោយសេចក្តីចម្រើនដ៏ប្រសើរឈ្មោះថាអ្នកកាន់យកនៅក្លឹមរបស់កាយផងជាអ្នកកាន់យកនៅវត្ថុដ៏ប្រសើររបស់កាយផងខណ្ឌតពលេខ299ទុតិយបណ្ណាសកេអកង្ខវគោកតមេហេតសហេខណ្ឌខេតវត្ថុហេវត្ថតេធនៈធញ្ញេនវត្ថតេបតតិរេហេវត្ថតេទិសកម្មករបោរិសេហេវត្ថតេចតបតិហេវត្ថតេសធិយវត្ថតេសីលេនវត្ថតេសុតេនវត្ថតេចាគេនវត្ថតេបញ្ញាយៈវត្ថតេខានអិមេហេខោភិក្ខវេតសហេវត្ថិហេវត្ថមេណូអរិយសាវកោអរិយយៈវត្ថិយេវត្ថតេសារាទិយីចហោតេវរិយទិយីកាយសាតេខានធនេអ្នកធញ្ញេអ្នកចយោធវត្ថតេបតេហេទិរេហេចតុបតិហេចសៈភូកវិហោតេយៈសសេពោជិតោយេតៃហេមតេហេអថោបេរិយជុភិខានសធិយៈសីលេនៈចយោធ
វេធតិបញ្ញាយៈចាគេអ្នកសតេអ្នកចោភយ៉ាងទពលេខ299ក្នុងបៃដកលេខ50ទុតិយបណ្ណាសកៈអាកាំងខវៈការចម្រើនដោយសេចក្តី10យ៉ាងតើដោយបដិខណ្ឌគឺចម្រើនដោយស្រែចម្ការ1ចម្រើនដោយទ្រពនិងស្រូវ1ចម្រើនដោយកូននិងប្រពន្ធ1ចម្រើនដោយបុរសជាទាសកម្មករ1ចម្រើនដោយសត្វមានជើង4ទាំងឡាយ1ចម្រើនដោយសទ្ធា1ចម្រើនដោយសិល1ចម្រើនដោយសុតៈ1ចម្រើនដោយចាគៈ1ចម្រើនដោយបញ្ញា1ខណ្ឌមនីលភិក្ខុទាំងឡាយអរិយសាវកាលចម្រើនដោយសេចក្តីចម្រើន10យ៉ាងនេះឯរមែងចម្រើនដោយសេចក្តីចម្រើនដល់ប្រសើរឈ្មោះថាអ្នកកាន់យកនៅក្លំរបស់កាយផងជាអ្នកកាន់យកនៅវត្ថុដល់ប្រសើររបស់កាយផងខណ្ឌបុគ្គលណាក្នុងលោកនេះចម្រើនដោយទ្រពផងចម្រើនដោយស្រូវផងដោយកូនផងដោយប្រពន្ធផងដោយសត្វជើង4ផងបុគ្គលនោះឈ្មោះថាមានភោគៈមានយសដែលពួកញាតិនិងមិត្តព្រមទាំងស្ដេចបូជាហើយខណ្ឌបុគ្គលណាក្នុងលោកនេះចម្រើនដោយសទ្ធាផងដោយសិលផងដោយបញ្ញាផងដោយចក្ខុផងដោយសុតៈទាំង2ផងទពលេខ300គត់សតន្តបិដកេអង្គុត្តរនិកាយាសៈតសកនិបាតោសោតាទិសោសัพពរិសោវិចៈខណោតថេវៈធម្មវេឧបយេនវធតិតេខានខ្សែរឿងទី75អេកាំងសមយ៉ាងភគ្គវាសាវត្ថយ៉ាងវិហរតេចេតវនេអនាថបណ្ឌិកាសអារាមេខានអដ្ឋខោអាយស្មាអនន្តោពពញ្ញហសមយ៉ាងទិវាសេតវាបតជ័យវរមេទិយយេនមិគ្គសាលាយៈឧបាសិកាយៈនិវេសនាងទេនុបសង្កមិឧបសង្កមិត្វាបញ្ញត្តេអាសនេនិសេតិខានអថាខោមិគសាលាឧបាសិកាយេនីយាស្មាអនន្តោទេនុបសង្កមិឧបសង្កមិត្វាអាយស្មន្តំអនន្តាំងអភិវាទេត្វាឯកមន្តំនិសេតិខានឯកមន្តំនិសិនោខោមិគសាលាឧបាសិកាអាយស្មន្តំអនន្តាំងឯតទេវចៈកថាងកថានិយមយ៉ាងភន្តេអនន្តៈភគ្គវតាធម្មូទេសិតោអញ្ញយោយត្រហិនិយមប្រមចារិចៈអប្រមចារិចៈឧបោសមៈគតិកាភវិសន្តេអភិសម្បរាយ៉ាងខាតុពលេខ300គុតសតន្តបិដកអង្គុត្តរនិកាយតសកនិបាតបុគ្គលបែបនោះហៅថាសប្បុរសជាអ្នកពិចារណាឃើញច្បាស់រមែងចម្រើនដោយហេតុទាំងពីរក្នុងបច្ចុប្បន្ននេះឯងខានខ្សែរឿងទី75សម័យមួយព្រះដ៏មានព្រះភិក្ខុទ្រង់គង់ក្នុងវត្តជេតពនរបស់អនាថបណ្ឌិតសេដ្ឋីចិត្តក្រុងសាវត្ថីខានគ្រានោះឯងព្រះអនន្តមានអាយុស្លៀកស្បង់ប្រដាប់បាតនិងចីវរក្នុងពពន់នហសម័យហើយចូលទៅឯលំនៅនៃមិគសាលាឧបាសិកាលុះចូលទៅដល់ហើយក៏អង្គុយលើអាសនៈដែលគេក្រាលទុកខានលំដាប់នោះមិគសាលាឧបាសិកាចូលទៅរកព្រះអនន្តមានអាយុលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះអនន្តដ៏មានអាយុហើយអង្គុយក្នុងទីសំគួរខានលុះមិគសាលាឧបាសិកាអង្គុយក្នុងទីសំគួរហើយក៏បានទូលសួរព្រះអនន្តដ៏មានអាយុថាបើពិតព្រះអនន្តដ៏ចម្រើនធម៌ដែលព្រះដ៏មានព្រះភិក្ខុទ្រង់សម្ដែងហើយនេះតើក៏បីយល់ដោយបដិព្រោះដូចជាបុគ្គលពីរពួកគឺព្រហ្មម្ចារីបុគ្គលមួយអព្រហ្មម្ចារីបុគ្គលមួយសឹងមានគតិស្មើស្មើគ្នាក្នុងបរលោកខាន់